បាទសួស្តីបងប្អូនអរគ្នាអញ្ចឹងយើងចូលមេរៀនថ្មីមួយទៀតទាក់ទងនឹង solid វិញម្ដងដោយសារលើកមុនយើងបានរៀនចប់ហើយទាក់ទងនឹង surface ឥឡូវយើងចូលដល់ solid តោះឥឡូវយើងមកស្គាល់អំពីទាក់ទងនឹង solid នេះយើងមកស្គាល់អំពីម្ជួរក្រោមសិនហើយចាំយើងរៀនទាក់ទងនឹងលើអញ្ចឹងណាបងប្អូនតោះឥឡូវយើងមានលក្ខណៈ bob មួយយើងគូស bob មកចឹង bob យើងអាចគូសផ្ដើមចេញពី center ក៏បានដែរហើយវាយ0មកនេះ bob center វាចាប់ចេញពីចំណុចកណ្ដាលមកយើងคลิกចឹងមកហើយយើងលើកឡើងមកបងបងប្អូនទាក់ទងនឹង bob តោះឥឡូវយើងចង់គូសបែបម៉េចទៀតយើងវាយ bob នឹងដដែលមកហើយយើងអត់ចាំបាច់យក center ក៏បានដែរយើងចង់គូសទំហំដែលយើងចង់បានដល់ប៉ុណ្ណឹងហើយកម្ពស់វាប៉ុណ្ណេះគឺយើងបាន bob មួយហ្នឹងទាក់ទងនឹងការគូស bob ហើយយើងចូលចំណុចបន្តទាក់ទងនឹងការគូស sphere យើងវាយលេខ0មកនេះយើងគូសដៅចេញពីចំណុច0មកតែម្ដងនេះ sphere អញ្ចឹងណាបងប្អូនតោះឥឡូវយើងគូស sphere ដដែលប៉ុន្តែយើងប្រើជាមួយនឹងថាកាត់នេះមកយើងវាយលេខ0ដូចគ្នាមកយើងគូសចេញពីចំណុចណាបងប្អូនបណ្ដាសង្កេតថាតើតងនឹង sphere តើតងនឹង curve អីនេះបើថាពីច្រើនយើងយកមកគូសយើងគូសយកចំណុចកណ្ដាលឬក៏ចំណុច0នឹងមកព្រោះយើងធ្វើការងារធ្វើម៉េចធ្វើឲ្យចំកណ្ដាលអញ្ចឹងណាបងប្អូនតោះតើតងនឹង around curve ក៏ដូចគ្នាដែរឧទាហរណ៍ថាខ្ញុំមាន curve មួយcurve វានៅរាងខ្ពស់ដែរហើយយើងបើកកន្លែងសិនមក gambol ខ្ញុំចង់គូសឲ្យចំប្រឡោះកណ្ដាល curve ចឹងយើងប្រើជាមួយ sphere ហើយយើងយកពាក្យថា around curve ហើយយើង select curve គូសមកចាប់ពីចំណុចហ្នឹងយើងបានវានៅចំប្រឡោះកណ្ដាលនៃ curve របស់យើងនេះតើយើងចូលចំណុចបន្តទៀតទាក់ទងនឹងនេះ ellipse ក៏ដូចគ្នាដែរ ellipse ហើយនឹងbob អីយើងអាចប្រើបានដូចគ្នាហើយជាមួយនឹង sphere ក៏ដូចគ្នាដែរឥឡូវយើងគូសចាប់ពីចំណុច0មកយើងវាយលេខ0ចឹងយើងគូសវាប្រវែងម៉ានឧទាហរណ៍ថាប្រវែងនេះចុះហើយតឹងវាប្រហែលប្រមាណ sphere ឧទាហរណ៍យើងដាក់10ចុះឥឡូវយើងគូសម្ដងទៀតវាយលេខ0ប្រវែងវាយក15តឹងវាយកត្រឹម10កម្ពស់វាយើងយកត្រឹម10ដែរចឹងបងប្អូនចេញលក្ខណៈ sphere ចឹង sphere ក៏យើងអាចគូសវានៅលើ curve បានដែរយើងចុច sphere មកហើយយើងចុចពាក្យថា around curve យើងចុចមកតឡើងលើប្រមាណហើយតឹងវាប្រមាណយើងដាក់មកយើងបាន sphere បងប្អូនចឹងតើតងនឹងការគូស sphere គូសsphere គូស ellipse ឬក៏ bob អីនេះពេលខ្លះយើងអត់ចាំបាច់យកវាមកគូសក៏បានដែរយើងប្រើតាcycle ក៏យើងចេញជាលក្ខណៈ bob ដែរឧទាហរណ៍ថាយើងប្រើនេះមកឧទាហរណ៍យើងប្រើ rectangle ណា rectangle ក៏យើងគូសពី0មកម្ដងទៀតបងប្អូនយើងគូស rectangle មកចាប់ center ហើយវាយលេខ0នេះអញ្ចឹងយើង extrude វាឡើងមកយើងបានជាលក្ខណៈ bob មួយបាទហើយអាហ្នឹងមើលបងប្អូនកាលណាថាចង់បានទំហំប៉ុណ្ណាយើងអាចគូសខ្លួនយើងជាលក្ខណៈ curve ហើយយើង extrude មកចេញជាលក្ខណៈប្រអប់មកអាហ្នឹងវាលឿនដូចគ្នាដែរហើយមួយទៀតបងប្អូនអាចវាយចំនួនលេខក៏បានដែរយើងចុច center មកវាយលេខ0មកយើងចង់យកវាយលេខ0ដល់ទៀតយើងយក center ហើយយើងវាយលេខ0ចង់យកវាយណាឧទាហរណ៍10តឹងវាប្រវែងវានេះមិនមែនឧទាហរណ៍ថាយក20ហើយយើង extrude ឡើងលើមកបងប្អូនឥឡូវយើងវាស់មកយើងវាស់មក13នេះប្រវែងវានេះ20បងប្អូនទូទៅក្នុងចំណោមទាំងអស់នេះយើងប្រើច្រើនជាងគេគឺទៅលើ sphere យើងប្រើញឹកញាប់ជាងគេអញ្ចឹងណាបងប្អូនមកជួរខាងក្រោមនេះប្រហែល2 4 6 8 9នេះ9 comment ណា9 comment នៅក្នុង solid គឺយើងប្រើពីច្រើនគឺ sphere នេះតែម្ដងតើឥឡូវយើងចូលបន្តទៀតតទៅនឹងThuros Thuros យើងដើរមកដល់ពី0ហើយយើងចង់យកវាយណា
cái này vì tranh lệch nạp hạt này không còn thế một con lệch nạp ruộng hết viên lệch nạp sạch ao dân ô tô màu trắng đó một con chẳng ngờ tại tôi nâng ca cú thu rốt ấy ở chụp anh hạt để dân ai cũng là khớp làm khớp ấy ban đôi cái này nè đôi tà môn vì đặc này để chẳng là dân ụt ho mà tới ta khớp muối cái chân nhông cung mà chung quanh nè chân nhân cho nắng hay giúp việc thả rộng khớp dân sẽ lệch má ok phần nắng cái vòng vòng nghi tại tôi nâng chỉ đợi cho nắng ta giờ một tao tiết cho tại là riêng ở xi lăng cái này xi lắng dân ở đại bây giờ sâu má thì dân vô gặp buộc phần này dân bàn riêng xi lăng chắc riêng xi lăng nó có thể bóng ôn ba mua sai khó các bạn vậy sâu má bây giờ extrude về lại cái bóng ôn thời gian này dùng pra tam comment thì bóng ôn能chạy được nhéแต่ตรงนั้น comment การจอง comment យើងប្រើលើ keyboard shot ទៅវាលឿនចឹងណាបងប្អូនអូខេចឹងនេះយើងបានចេញជារាងស៊ីឡាំងយើងប្រើជាមួយនឹង curve ហើយយើង extrude ឡើងក៏បានឬក៏យើងប្រើជាមួយនឹងស៊ីឡាំងតែម្ដងក៏បានដែរហើយលេខ0មកអូខេយើងចេញរាងស៊ីឡាំងអញ្ចឹងហើយយើងចូលចំណុចមួយទៀតទាក់ទងនឹង tube អូខេអញ្ចឹងយើងវាយលេខ0មកយើងគូសចាប់ពីចំណុច0មកនេះឡើងលើបាទនេះអញ្ចឹង tube បានន័យថាវារៀងស៊ីឡាំងហើយវាមានប្រហោងក្នុងបាទនេះចាណាបងប្អូនអញ្ចឹងយើងគូសម្ដងទៀតឧទាហរណ៍ថាយើងប្រើ tube ហើយលេខ0ចង់យកប្រហែលមែន10លីអូខេចោលខាងក្រៅយកមែនឧទាហរណ៍5ចាអូខេ5មកអូខេនេះខាងក្នុងអូខេតាន់ណាបងប្អូនហើយយើងចូលចំណុចមួយទៀតទាក់ទងនឹង pyramid អញ្ចឹងមកចូលនេះយើងអាចរៀនលឿនបានព្រោះគ្រាន់តែជាការគូសវាមានស្រាប់ឲ្យយើងទេអញ្ចឹងអូខេដាក់ពីចំណុច0មកឧទាហរណ៍ខ្ញុំគូសអានេះចាអូខេហើយយើងលើកឡើងលើមកចេញរាងpyramidទេបងប្អូនហើយយើងចង់បានជ្រុងប្រហែលយើងចុចលើហ្នឹងមកយើងយក line number sign នេះឧទាហរណ៍ខ្ញុំដាក់8ជ្រុងចុះហើយវាយលេខ0យើងគូសចាប់ពីចំណុច0មកហើយយើងយកកម្ពស់វាប៉ុណ្ណាឧទាហរណ៍កម្ពស់ប៉ុណ្នេះចាតោះនេះបងប្អូនងាយទេតោះបន្តទៀតយើងអាចដាក់វាត្រឹម3សាកមើលមកបងប្អូន3ហើយ3ហើយវាយលេខ0យើងគូសមក3ឲ្យវាចេញណាបងប្អូនឃើញទេ3គេវាចេញដូចគ្នាតោះយើងចូលចំណុចបន្តទៀតតកតងជាមួយនឹង con អូខេតកតងនឹង con យើងវាយលេខ0មកយើងលើកឡើងបានន័យថាយើងអាចគូសលក្ខណៈបែបរាងមូលហើយវាឡើងស្រួយទៅលើឬស្រួយចុះក្រោមហើយអាហ្នឹងបងប្អូនអាចគូសវាបានអូខេវាយមកអានេះយើងចុះក្រោមវិញតាមនេះបងប្អូនឃើញងាយចឹងហ្នឹងលក្ខណៈរូបភាពស្រាប់ដែលបងប្អូនចង់យកវាមកប្រើឬក៏គូសទៅវាលឿនចឹងណាតែបើយើងអត់ចង់ចឹងយើងចង់បែបលក្ខណៈ revolve ក៏បានដែរ revolve ឧទាហរណ៍យើង revolve យើងចុច select តែ curve មួយមកយើង revolve មេរៀនយើងរៀនហើយអូខេនេះវាយលេខ0មកទៅតខ្ញុំមើលឃើញទេបងប្អូននេះហើយយើង cape វាមកនេះខេបទីទៀតយើងរៀនដល់ហើយបងប្អូនទីទៀតបាទនេះអញ្ចឹងយើងចង់ធ្វើមួយណាក៏បានដែរសំខាន់làបងប្អូនគិតថាវាលឿនអញ្ចឹងតែឥឡូវយើងចូលដល់ចំណុចមួយទៀត T-cone វិញម្ដង T-cone យើងអាចចុច select ប៉ុណ្ណឹងហើយឡើងលើមកហើយយើងរីកមាឌប៉ុណ្ណាអូខេបងប្អូនអូខេតែឥឡូវយើងចុចម្ដងទៀតយើងយកចំណុច0ឧទាហរណ៍ខ្ញុំយកពីធំមកទូចកម្ពស់ហ្នឹងហើយទូចអូខេតើបងប្អូនគឺងាយលឿនព្រោះកុំឲ្យយើងពិបាកក្នុងការដែលយើងធ្វើការ swipe ក៏ដូចគ្នាដែរឧទាហរណ៍យើងមាន curve ប៉ុណ្នេះចុះអញ្ចឹងយើងធ្វើការ swipe អូខេ swipe 1អូខេនេះ swipe ឬក៏យើង revolve ក៏បានដែរបងប្អូនអូខេឥឡូវយើង swipe ឲ្យចេញសិនមកអូខេ swipe ធូរមកអូខេនេះយើងចេញបានរៀងប៉ុណ្ណឹងឬក៏យើង revolve ក៏បានដែរយើងយកតែ curve នេះមួយមកយើង revolve វាអូខេ revolve វាអូខេ
តើនេះបងប្អូនហើយវាដូចគ្នាចឹងងាយដែរតើតងជាមួយនឹងbob ហើយ square ហើយ ellipse ហើយតើតងនឹង torus ហើយតើតងនឹង silang ហើយនឹង tube ជាមួយនឹង pyramid ជាមួយនឹង cone ហើយនឹង t-cone ចឹងតើតងនឹង9 command នេះយើងរៀនហើយនៅក្នុង solid ចឹងមេរៀនក្រោយយើងនឹងចាប់តាមជាមួយនឹងការ boolean វិញម្ដងតើតងនឹងការកាត់ដែរអូខេចឹងមេរៀនថ្ងៃនេះមានតែប៉ុណ្្នេះហើយអរគុណច្រើនបងប្អូន